ឈ្មោះមកជាមានបទបញ្ជាក្នុងប្រព័ន្ធបណ្ដាញគុណខ្មែរដែលមកណាសម្រាប់ការប្រព័ន្ធគូដែលបទបណ្ដាញជាប្រជាថ្មីសូមលិខិតណាបាទគុណរងបាទគាត់ជាប្រធានជាកម្ពុជាបងតាគុំតាគុំនៅប្រទេសថៃI'm not going to be able to do it.
មួយជើងរំចាក់ចិត្តជាសមនៈសុវិស្នាបាត់មួយកែងបាត់បញ្ញៃទៀតអរគុណទីបាទធ្វើឲ្យអរទៅលាបាទយើងបាត់សុវិស្នាដល់បាត់មិនអាចបាទបន្តការប្រកួតបានបាទសូមអរគុណកីឡាករបងគូក្រងសូមជួយទទួលបានជ័យជំនះតែកីឡាករបងគូពីបងបងការប្រកួតដំណប់ទឹកទី2បាទ